ចៅលោកនាងជាទីមេត្រីចាយើងនឹងបន្តជាមួយពលរដ្ឋមួយរូបដែលនឹងឡើងមកនិយាយអំពីស្ថានភាពទឹកជំនន់នៅរាជធានីភ្នំពេញវិញម្ដងចានេះខ្ញុំនៅពេលនេះនឹងមានសម្ភារផ្ទាល់មួយជាមួយនឹងពលរដ្ឋដែលរស់នៅរាជធានីភ្នំពេញចាហើយលោកស្រីនឹងចូលមកជជែកថាតើស្ថានភាពទឹកជំនន់ទឹកភ្លៀងនៅក្នុងតំបន់របស់លោកស្រីរស់នៅនោះមានស្ថានភាពយ៉ាងណាចានេះខ្ញុំសូមជម្រាបសួរលោកស្រីពីចម្ងាយចាចាញ់វាសួរលោកបងអើជួយសួរបងចាលោកស្រីតើស្ថានភាពទឹកជន់លិចនោះយ៉ាងណាទៅហើយចាពីព្រោះថាចាប់ពីថ្ងៃទី10មកហ្នឹងក្រោយពេលដែលមានភ្លៀងធ្លាក់ខ្លាំងហ្នឹងឃើញថាមានទឹកជំនន់ជន់លិចគ្រប់ទីស្ទើរតែគ្រប់ទីកន្លែងក្នុងរាជធានីភ្នំពេញជាពិសេសគឺតំបន់ដែលទំនាបហើយចំពោះស្ថានភាពរបស់លោកស្រីដែលស្ថិតនៅក្នុងរាជធានីភ្នំពេញហ្នឹងតើយ៉ាងម៉េចទៅហើយមកដល់ពេលនេះទឹកបានស្រកទៅវិញហើយឬក៏នៅមានបញ្ហាអ្វីកើតឡើងទៀតចាចាបងអរគុណច្រើនបងបងទីតាំងនឹងទីតាំងដែលខ្ញុំរស់នៅថ្ងៃហ្នឹងគឺស្ថិតនៅភូមិសំបួរសង្កាត់ដង្កោខណ្ឌដង្កោបងនៅចាក្នុងនៅផ្ទះខ្ញុំម្ដុំខាងក្រោយចានៅផ្លូវក្រោយម្ដុំផ្ទះខ្ញុំហ្នឹងមានទឹកដូចត្រឹមជង្គង់បងពេលមេឃភ្លៀងខ្លាំងទៅអាចលិចដល់ត្រឹមក្លៀនតែឥឡូវទឹកអាចឥឡូវទឹកស្រកហើយតែស្រកយឺតនៅឥឡូវនៅត្រឹមជង្គង់ទេដូចនៅក្នុងផ្ទះជាពលរដ្ឋនៅក្នុងឃុំខ្ញុំហើយការពីមួយរយៈមុនហ្នឹងលោកអ៊ំគាត់បានជួយលោកអ៊ំសម្ដេចគាត់បានជួយធ្វើប្រព័ន្ធលូឲ្យដែរតែលូដែលហូរដូចថាប្រព័ន្ធលូមួយទៀតដែលហូរពីជាពលរដ្ឋត្រូវហូរចូលទៅអាលូធំដែរលោកអ៊ំបានធ្វើឲ្យហ្នឹងហូរអត់តាន់តែមួយរយៈមុនដែលគាត់ធ្វើប្រព័ន្ធលូនៅក្នុងឃុំខ្ញុំហ្នឹងដឹកបុកទេពលរដ្ឋដែលតាតែខ្ញុំមានចងល់អ្នកដែលតោប្រព័ន្ធឌូឲ្យហ្នឹងគាត់អត់ឲ្យជាពលរដ្ឋហ្នឹងចោះស្វានរុនដែលយើងដាក់ចោលតពីផ្ទះជាពលរដ្ឋហ្នឹងចូលក្នុងលូហ្នឹងទេគាត់អត់ឲ្យជាពលរដ្ឋធ្វើអញ្ចឹងហើយបើគាត់ថាបើសិនជាចង់ដាក់គាត់ស្វានដាក់ចោះរុនហ្នឹងឲ្យគាត់ទាពីជាពលរដ្ឋក្នុងមួយផ្ទះ30ដុល្លារទៀតអញ្ចឹងខ្ញុំមានការងឿឆ្ងល់ថាតើគំនិតដែលដាក់អញ្ចឹងហ្នឹងតើលក្ខខណ្ឌពីខាងសង្កាត់ខណ្ឌឬក៏លក្ខខណ្ឌពីអ្នកដែលដាក់ប្រព័ន្ធលូចង់បានលុយពីប្រជាពលរដ្ឋហើយបើសិនជាគាត់ដាក់អញ្ចឹងដែរគាត់ហេតុអីក៏គាត់ធ្វើប្រព័ន្ធលូឲ្យប្រជាពលរដ្ឋទៅអីបើសិនជាអត់ឲ្យប្រជាពលរដ្ឋប្រើក្នុងប្រព័ន្ធលូហ្នឹងដែរចាំគាត់អញ្ចឹងតើវាមានផលប៉ះពាល់យ៉ាងម៉េចនៅពេលដែលមិនអាចភ្ជាប់ទៅប្រព័ន្ធលូសាធារណៈចេញពីផ្ទះទៅប្រព័ន្ធលូសាធារណៈនឹងបានចាគាត់អត់ឲ្យដាក់អីបងបើសិនជាដាក់តើឲ្យលុយទៅគាត់នឹងម្នាក់ក្នុងមួយផ្ទះ30ដុល្លារទៀតខ្ញុំមានចងល់ឆ្ងល់ត្រង់ហ្នឹងនៅក្នុងទីតាំងស្ថិតក្នុងភូមិសំបួរហ្នឹងហ្មងសង្កាត់ដង្កោខណ្ឌដង្កោចាប៉ុន្តែយ៉ាងម៉េចទៅវាមានហេតុផលអីវាកើតអីបើសិនជាប្រជាពលរដ្ឋមិនបានភ្ជាប់ទៅប្រព័ន្ធលូសាធារណៈហ្នឹងវាអាចមានផលប៉ះពាល់បងព្រោះប្រជាពលរដ្ឋរាល់ថ្ងៃគាត់ព្រោះទឹកនៅក្នុងផ្ទះហ្នឹងគាត់ត្រូវការប្រព័ន្ធហូរចេញទៅក្រៅអញ្ចឹងគាត់ឲ្យដាក់អញ្ចឹងផ្ទះប្រជាពលរដ្ឋអត់មានកន្លែងណាហូរឯងហើយពេលដែលមេឃភ្លៀងមកអត់មានទឹកភ្លៀងហូរតាន់ឯងទឹកភ្លៀងនៅលើផ្លូវទាំងអស់ហើយដល់ពេលគាត់តប្រព័ន្ធលូខ្ញុំអត់យល់នៅមុខផ្ទះប្រជាពលរដ្ឋក៏ដាក់លូ8ទឹកទាំងអស់ដល់ពេលចូលទៅមុខដង្កែក៏ដាក់លូ4ទឹកបងដូចជាកដបវិញខ្ញុំអត់យល់ត្រង់ហ្នឹងដឹងបច្ចេកទេសគាត់យ៉ាងម៉េចហើយអញ្ចឹងធ្វើឲ្យទឹកនឹងវាហូរអត់តាន់ហើយក៏ធ្វើប្រព័ន្ធនោះបើតាមខ្ញុំឮខាងថ្នាក់លើគាត់មានប្រសាសន៍មកថាប្រព័ន្ធនោះគាត់ធ្វើពីខ្សែឲ្យជាប្រជាពលរដ្ឋដល់ពេលជាក់ស្ដែងគាត់ធ្វើតែមួយខ្សែឲ្យមួយខ្សែទៀតក៏អត់មានធ្វើឲ្យគាត់ដាក់ខ្សាច់គ្រប់ពីលើពេលមិនភ្លៀងមកហូរខ្សាច់នឹងចូលក្នុងដង្កាហ្នឹងហ្មងអញ្ចឹងគាត់ធ្វើដូចជាអត់ធ្វើអញ្ចឹងចាប្រជាពលរដ្ឋបានត្រឹមតែឆ្ងល់អញ្ចឹងទេឬក៏បានទៅចោតសួរអាជ្ញាធរដែរក្នុងនាមតួនាទីជាពលរដ្ឋណាហើយមានការឆ្លើយតបឬការពន្យល់អីយ៉ាងម៉េចទេមកដល់ពេលនេះចាគាត់ថាពីមុនមកគាត់ថាគាត់ធ្វើពីខ្សែឲ្យដល់ពេលធ្វើតែមួយចាហៀងពួកខ្ញុំឆ្ងល់ក៏ថាអាលូដែលគាត់គាស់ចោលកែមុតនឹង6ទឹកហ្នឹងគាត់គាស់ចោលឡើងមកលើខ្ញុំថាបើសិនជាគាត់
ខ្លាចអស់លុយអស់កាក់អញ្ចឹងពួកខ្ញុំទុកចិត្តចាញ់លុយកាយឲ្យតែគាត់យកអាលូចាស់ហ្នឹងយកទៅប្រើព្រោះឲ្យលូហ្នឹងមាំនៅល្អគាត់អត់យកទៅដាក់មកខាងពួកខ្ញុំមកខ្សែទៀតគាត់អប្រមដាក់ឲ្យពួកខ្ញុំទុកចិត្តរាយលុយគ្នាទៀតបងហើយបើផ្ទះប្រជាពលរដ្ឋវិញបើសិនជាខ្ញុំអត់ចាក់ដីលើកសហការគ្នាចាក់ដីលើកទេបងត្រូវពេលឥឡូវហ្នឹងមេឃ្លៀងហ្នឹងខ្ញុំត្រូវលើកទឹកខ្ញុំត្រឹមចង្កេះបាត់ហើយដោយសារតែប្រជាពលរដ្ឋខ្ញុំសុំទៅសើពួកគាត់គាត់សាមគ្គីមួយពួកខ្ញុំណាគាត់ចូលលុយគ្នាចាក់មកផ្ទះ3ឡានមកផ្ទះ2ឡានតាមសមត្ថភាពអ្នកនេះអត់ដែរអត់មានការបង្ខំទេអញ្ចឹងដល់ពួកខ្ញុំលើកផ្លូវខ្លួនឯងទៅបានពោះទៅឥឡូវមេឃ្លៀងមកលិចដាក់តែលិចទៅវា2 3ម៉ោងទៅវាស្រក់ទៅវិញតែមុខផ្ទះខ្ញុំទេតែផ្ទះដែលនៅខាងក្នុងគាត់ទៀបជាងខ្ញុំព្រមអ្នកណាទៅពេលខ្ញុំខាងទៅព្រមលៀនស្រក់មកព្រមទីខ្លួនហើយនៅប្រហែលថ្ងៃហ្នឹងគឺរឹកលើព្រមទីគុកឡើយអត់ស្រក់ទៅណាទៀតអីចាទឹកដែលជន់លិចហ្នឹងជាទឹកដែលសល់ពីទឹកភ្លៀងតែម្ដងឬក៏មានទឹកចេញមកពីតំបន់ណាផ្សេងទៀតដែរទេឬក៏ទឹកដែលចេញមកពីក្នុងលូឬក៏យ៉ាងម៉េចអីដែរទេចាអាចរំលឹកពីការជន់លិចហ្នឹងបន្តិចមកចាចាបងទឹកហ្នឹងគឺលិចវាសំគ្នាខាងភ្លៀងហ្នឹងសំជាមួយនឹងទឹកប្រជាពលរដ្ឋគាត់ប្រើប្រាស់ហ្នឹងផងសំគ្នាបងបើគាត់លុបបឹងអស់លេងអីតាមមុននៅម្ដុំខ្ញុំហ្នឹងមានបឹងតាម៉ាតមួយធំខ្ញុំរស់នៅតាំងពីឆ្នាំ2011នៅទីតាំងហ្នឹងមានបឹងតាម៉ាតធំណាស់បឹងហ្នឹងប្រជាពលរដ្ឋរស់នៅគឺសំអាងនៅលើបឹងហ្នឹងមួយតែដល់ក្រោយមកទៀតមានឈ្មោះដែលខ្ញុំអត់ស្គាល់ឈ្មោះទេគាត់លុបបឹងហ្នឹងតែប្រជាពលរដ្ឋបានទៅតវ៉ាដែរនៅខាងសង្កាត់ខណ្ឌហ្នឹងឡើងទៅតវ៉ាទៅគាត់ថាកំមាត់ចាំពេលគេលុបបឹងហើយគាត់ធ្វើប្រព័ន្ធនោះឲ្យយីបាច់ភ័យទេតែពួកខ្ញុំនៅឃើញថាពួកខ្ញុំអត់មានសិទ្ធិអត់មានអំណាចទេអញ្ចឹងខ្ញុំសំអាងទៅលើខាងសាក់លើហើយគាត់ថាមិនអីពួកខ្ញុំអូខេរហូតព្រមមួយគាត់រហូតតែដល់ពេលជាក់ដែងពេលដែលគាត់ចាក់លុបបង្អីរួចរាល់អស់សំបីតែប្រព័ន្ធលូហូទៅកន្លែងមុខបរិយគាត់ហ្នឹងក៏គាត់ឲ្យហូផងគាត់ចាក់សាច់លុបមុខលូហ្នឹងទៀតមិនឲ្យហូចូលកន្លែងគាត់ផងហើយទុកឲ្យវិធីពលរដ្ឋពិបាកវេទនាចាពួកខ្ញុំរស់នៅដែលបាក់វេទនាហ្នឹងវាចូល8 9ឆ្នាំហើយបងខ្ញុំមករស់នៅកន្លែងហ្នឹងចូល8 9ឆ្នាំហើយពិបាកខ្លាំងណាស់ទោះបីតែខ្ញុំរាល់ថ្ងៃពេលទឹកលិចហោលុយបង់ធនាគារបានធនាគារហឹកអូសយកផ្ទះគេមានលក្ខខណ្ឌមួយខ្ញុំនិយាយរួមខ្ញុំខកក្រេឌីតតែបងឲ្យតែមិនភ្លៀងម្ដងណាខែឲ្យចូលខែភ្លៀងគឺខ្ញុំខកក្រេឌីតរហូត